ហ៊ុនសែនគឺហ៊ុនសែនហ៊ុនសែនរបស់កម្ពុជាខ្ញុំប្រយុទ្ធប្រឆាំងខ្មែរក្រហមដើម្បីការរស់រានមានជីវិតរបស់ប្រជាជនកម្ពុជាតើខ្ញុំជាអ្នកខុសទេផ្ទុយទៅវិញតុលាការអន្តរជាតិកូនកាត់នៅក្នុងអង្គជំនុំជម្រះវិសាមញ្ញបានកាត់ទោសខ្មែរក្រហមវាទៅរួចហើយអញ្ចឹងយើងដាក់ច្បាប់មួយអ្នកណាមិនទទួលស្គាល់ថាគ្មានអំពើប្រល័យពូជសាសន៍នៅកម្ពុជាត្រូវមានទោសអត់មានអីខុសទេនៅបើនៅហ៊ាននិយាយថាណាអាល្លឺម៉ង់ពួកណាស៊ីអាល្លឺម៉ង់ហ្វាស៊ីអាល្លឺម៉ង់មិនមានកំហុសមិនមានទោសត្រូវជាប់ទោសនៅអឺរ៉ុបតើកម្ពុជាធ្វើនឹងខុសដែរអត់មានអីខុសទេអត់មានអីខុសទេសូមផ្ដាំអ្នកកុំប្រៀបធៀបអ្វីដែលជាជោគជ័យរបស់អ្នកដទៃទៅជាជោគជ័យរបស់អ្នកហើយបរាជ័យទម្លាក់ឲ្យហ៊ុនសែនហ៊ុនសែនគឺហ៊ុនសែនហ៊ុនសែនរបស់កម្ពុជាអ្នកត្រូវចាំហ៊ុនសែនពេលនេះ55ឆ្នាំនៃសកម្មភាពយើងនៅសល់តែប្រហែលថ្ងៃទៀតតែប៉ុណ្ណោះថ្ងៃនេះទី14នៅសល់4ថ្ងៃទៀតតែប៉ុណ្ណោះដល់ខួបលើកទី55នៃរដ្ឋប្រហារទម្លាក់សម្ដេចព្រះនរោត្តមសីហនុទម្លាក់សម្ដេចព្រះនរោត្តមសីហនុហ៊ុនសែននៅក្នុងវ័យ18ឆ្នាំមិនតាន់គ្រប់18ឆ្នាំផងស្ម័គ្រចិត្តតាមការអំពាវនាវរបស់សម្ដេចឪដើម្បីចូលរួមក្នុងចលនារំដោះប្រទេសជាតិមួយនេះរបួស5ដងដើម្បីអ្វីបន្ទាប់ទៅធ្វើសកម្មភាពដើម្បីឥឡូវចោតចាញ់ជាសំណួរតើខ្ញុំវាយពួកឈ្លានពានខុសឬអត់បើកុំមានរដ្ឋប្រហារ18ពីណាតើប្រទេសកម្ពុជាមានសង្គ្រាមទេវាអត់មានបើទុកឲ្យសម្ដេចព្រះនរោត្តមសីហនុព្រះអង្គដឹកនាំប្រទេសតើកម្ពុជារីកចម្រើនដល់ណាដែលពេលនោះអាដាមសុនចន្ទថុលជាអ្នករាយការណ៍ធ្វើដំណើរជាមួយខ្ញុំពេលដែលចូលតករណាសោយនៅឯស្នួលពេលនោះបានបង្ហាញតួលេខយើងមានប្រាក់ចំណូលជាង200ដុល្លារដូច270ដុល្លារក្នុងពេលដែលកូរ៉េខាងត្បូងមិនទាន់ដល់100ដុល្លារទេសម្រាប់មនុស្សម្នាក់ៗនៅពេលនោះប៉ុន្តែឥឡូវនេះយើងមានប្រាក់ចំណូលនៅក្នុងឆ្នាំនេះប្រហែលជិត3000ដុល្លារក្នុងមនុស្សម្នាក់ក្នុងពេលដែលកូរ៉េខាងត្បូង50000ឬ60000បាត់ទៅហើយយើងវាទៅបាត់បង់ឱកាសពេលរបបប៉ុលពតមកដល់តើខ្ញុំដឹកនាំការតស៊ូវាយប៉ុលពតនឹងវាខុសទេបន្តទៅនៅពេលដែលខ្ញុំបន្តរួមចំណែកនិងបន្តដឹកនាំទប់ស្កាត់ការវិលត្រឡប់នៃរបបប្រល័យពូជសាសន៍ប៉ុលពតតើខ្ញុំខុសទេបើប៉ុលពតវាមិនអាចធ្វើគណិតវិទ្យា1ដក1ស្មើនឹង0ទេប៉ុលពតត្រូវបានតុលាការកំណត់របបខ្មែរក្រហមគឺកំណត់ជាទោសទៅហើយអញ្ចឹងតើអ្នកដែលផ្ដួលរំលំប៉ុលពតវាមានកំហុសទេពិភពលោកទទួលស្គាល់យ៉ាងនេះក្រុមប្រឹក្សាសន្តិសុខក៏ទទួលស្គាល់រឿងនេះរួចស្រេចទៅហើយអញ្ចឹងត្រូវចាំណែត្រូវចាំ